បងប្អូនពិបាកក្នុងការរកជាងជួសជុលឬក៏លាងម៉ាស៊ីនត្រជាក់ដែលមានតម្លៃសមរម្យមែនទេនេះគឺនៅ DR Electronic យើងខ្ញុំការលាងម៉ាស៊ីនត្រជាក់ក្នុងរដូវវស្សានេះគឺមានតម្លៃត្រឹមតែ8ដុល្លារតែប៉ុណ្ណោះនៅក្នុងរដូវវស្សានេះហើយនេះគឺជាសកម្មភាពរបស់ជាងយើងខ្ញុំគឺបានទៅធ្វើការបដូរទីតាំងម៉ាស៊ីនត្រជាក់ជូនអតិថិជនហើយនឹងធ្វើការលាងជូនគាត់ផងដែរដែលស្ថិតនៅក្នុងបូរី IC ក្នុងការលាងម៉ាស៊ីនត្រជាក់ក្រុមការងាររបស់យើងខ្ញុំគឺបានធ្វើការដោយយកចិត្តទុកដាក់រួមជាមួយនឹងការបដូរទីតាំងម៉ាស៊ីនត្រជាក់របស់អតិថិជនផងដែរពីមួយកន្លែងទៅមួយកន្លែងទៀតហើយនៅ DR Electronic យើងខ្ញុំក៏មានសេវាកម្មជាច្រើនក្នុងការលាងឬក៏ការជួសជុលម៉ាស៊ីនត្រជាក់ទូទឹកកកនិងម៉ាស៊ីនបោកគក់ហើយក្នុងការលាងនោះយើងក៏មានការថែមហ្គាសជូន20%ទៅលើម៉ាស៊ីនត្រជាក់របស់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរហើយយើងក៏មានការលក់ជាមួយនឹងម៉ាស៊ីនត្រជាក់ថ្មីៗជាមួយនឹងគ្រប់ model ទៅតាមតម្រូវការរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមកម្លាំងសេះនីមួយៗផងដែរមិនថាពុកម៉ែបងប្អូនចង់បាន model មួយណាទេ model LG, Samsung, Panasonic, Daikin ឬក៏ model ផ្សេងៗជាច្រើនទៀតដូច្នេះប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាមានបញ្ហាដូចដែលបានរៀបរាប់ខាងលើឬក៏ការចង់ជាវម៉ាស៊ីនត្រជាក់ថ្មីៗសូមអញ្ជើញមកដល់ទីតាំង DR Electronic យើងខ្ញុំបានដែលស្ថិតនៅក្នុងបូរីសុកសានគម្រោងទី7ឬក៏ទំនាក់ទំនងមកកាន់លេខទូរស័ព្ទដូចដែលបានដាក់បង្ហាញនៅក្នុងវីដេអូឬក៏នៅក្នុង caption ខាងលើ DR Electronic ទំនុកចិត្តនិងគុណភាពជូនពុកម៉ែបងប្អូនទាំងអស់គ្នា។